ប្រមុខការពារជាតិចិនស្នើឲ្យប្រទេសធំធំការពារសន្តិសុខពិភពលោករដ្ឋមន្ត្រីការពារជាតិចិនបានអះអាងនៅថ្ងៃសុក្រទី13ខែកញ្ញានេះថាចិននឹងពង្រឹងទំនាក់ទំនងយោធាជាមួយប្រទេសជិតខាងរបស់ខ្លួននិងជំរុញឲ្យប្រទេសធំធំត្រូវតែនាំមុខក្នុងការការពារសន្តិសុខពិភពលោកថ្លែងនៅក្នុងសន្ទរកថាមួយទៅកាន់វេទិកាការទូតយោធាប្រចាំឆ្នាំរបស់ចិននៅរដ្ឋធានីប៉េកាំងលោកដងជុនបានលើកឡើងទៅកាន់សកលលោកខាងត្បូងដោយលោកបាននិយាយចំចំថាប្រទេសធំធំត្រូវតែនាំមុខក្នុងការការពារសន្តិសុខពិភពលោកបោះបង់ចោលផ្នត់គំនិតលុបលុនហើយជៀសវាងការគំរាមកំហែងអ្នកតូចតាចនិងអ្នកទុនខ្សោយលោកបន្ថែមថាមិនថាប្រទេសធំឬតូចប្រទេសអភិវឌ្ឍឬកំពុងអភិវឌ្ឍគួរតែមានសិទ្ធិស្មើគ្នាក្នុងការចូលរួមក្នុងកិច្ចការអន្តរជាតិនិងបញ្ចេញនូវតម្រូវការរបស់ពួកគេនិងរក្សាសិទ្ធិនិងផលប្រយោជន៍ស្របច្បាប់របស់ពួកគេការកត់សម្គាល់របស់លោកដុងធ្វើឡើងនៅពេលដែលទំនាក់ទំនងរវាងយោធាអាមេរិកនិងចិនស្រស្រួលគ្នាបើទោះបីជាមានភាពតានតឹងកាន់តែខ្លាំងឡើងលើសមុទ្រចិនខាងត្បូងក្តីបារម្ភរបស់កោះតៃវ៉ាន់និងទំនាក់ទំនងជិតស្និទ្ធរបស់រដ្ឋធានីប៉េកាំងជាមួយរុស្ស៊ីក៏ដោយលោកដុងបានធ្វើការកត់សម្គាល់របស់លោកទៅកាន់តំណាងមុខពី90ប្រទេសនិងអង្គការអន្តរជាតិនៅឯវេទិកាដូតឹងតែងរយៈពេល3ថ្ងៃដែលនឹងបញ្ចប់នៅថ្ងៃសៅរ៍លោកដុងបានលើកឡើងថាចិននឹងជំរុញទំនាក់ទំនងយោធាជាមួយបណ្ដាប្រទេសក្នុងតំបន់និងធ្វើឲ្យកាន់តែស៊ីជម្រៅនិងពង្រឹងទំនាក់ទំនងយោធាជាមួយប្រទេសកំពុងអភិវឌ្ឍនៅទូទាំងតំបន់លោកបន្តថាដើម្បីដោះស្រាយភាពតានតឹងក្នុងតំបន់បណ្ដាប្រទេសក្នុងតំបន់គួរតែស្វែងរកកម្លាំងតាមរយៈការរួបរួមនិងពឹងផ្អែកលើខ្លួនឯងដើម្បីសន្តិភាពរបស់ពួកគេរដ្ឋមន្ត្រីការពារជាតិចិនរូបនេះបានសង្កត់ធ្ងន់ថាយើងគួរតែបោះបង់ចោលនូវភាពក្រអឹតក្រទមនឹងការរើអើងគំជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដូតីគំបំពេញសិទ្ធិនិងផលប្រយោជន៍របស់ប្រទេសដូតីការនេះបង្ហាញថាចិនមានបំណងចង់លើកកម្ពស់ខ្លួនឯងជាតួអង្គដ៏សំខាន់មានទំនួលខុសត្រូវក្នុងចំនួនជាសកលបើទោះបីជាត្រូវបានជាប់គាំងនៅក្នុងចំនួនទឹកដីដ៏រ៉ាំរ៉ៃនៅអាស៊ីបូព៌ាក៏ដោយ